ុនចូលលេងគេផលិតអាវផលិតឈ្មោះត្រៀមលក្ខណៈមុនចូលប្រកួតអញ្ចឹងប្រកួតជាមួយតាពេនថ្ងៃនេះបើស្លាប់ថោសសាចចាញ់ឈ្នះតាពេនចាញ់បានលេខ1ចាញ់ឈ្នះ4ប្រកួតហើយគឺបើឈ្នះថ្ងៃនេះគឺឈ្នះបាន3ប្រកួតបើជួបនេះទៀតបាន4ប្រកួតអញ្ចឹងចាញ់បានលេខ1ចាំពូលក្របខណ្ឌកំពេនបានស្វីពេនវៃស្វីចាញ់គប់ពេនប៉ាសេគប់ពាក់វ៉លេបាល់បានទៅខាងកូម៉ារ៉ាអញ្ចាញ់លីនអ្នកវៃស្វីលេខ8ជាអតីតជម្រើសខេត្តសៀមរាបអង្គរស្វាយរៀងនេះគេល្អណាស់បាទលីនរួមវឹកចាញ់ស្គីឡោព្រោះគេក្លឹបវឹកហាត់បានច្រើនចាញ់គប់ទៀកវិលេបានសេវាទៅខាងទៅពេលអ្នកវាយសេវាពេលវាយសេវាដល់ត្រង់ប្រយ័ត្នដល់ស្ដាប់ពញ្ចែកញ្ញាកដាលប៊ីតពេលគប់អូនចាញ់គប់តែម្ដងស្វីបានទៅលើចាញ់លេខ7ល្អណាស់បាទលេខ7ស្វីល្អលីនលាកលីនលេខ9ក៏ធ្វើបានតលេងស្វាយរៀងដែរតែតាខែសៀមរាបនឹងតលេងស្វាយរៀងតែប៉ុន្តែអត់បានលេងទេនៅតូចលេខកាពេលគប់ដែរចាញ់ឆ្លងទៅវិញពេលគប់ពេលលួចបានទីទៅទៅពេលពេលវាយសួរចាញ់ដកចាញ់គប់លួចឆ្លងសួរទៅលើតពេនបាន5ពិន្ទុចាញ់បាន4ពិន្ទុឥឡូវ
ចឹងទៅពេលមុខដាញ់មួយពិន្ទុហើយបាទពិន្ទុខ្លះនេះបាទ5ខ្នងមកនេះបានក្រុមចាញ់តាមថ្ងៃនេះលេងអត់ស្លោទេដូចមិនពេលតាមព្រឹងទៅពេលចាញ់សាលាបឋមសិក្សាមុខនេះអរីអានចាញ់ឈ្មោះសាលាបឋមសិក្សាមុខនេះបាទទៅពេលគេប្រកួតឈ្មោះទៅពេលនឹងចាញ់ប្រកួតឈ្នះប្រវាន់ឈ្នះមុខនេះនឹងកងមកពីអែទៅពេលពុតឈ្នះនេះទេចាយបានក្រំ2ពិន្ទុអូធីធីអត់យកទឹកមន់មកទេថ្ងៃណាដូចស្ពឹកស្ពឹកអត់បានយកទឹកមន់មកត្រង3ទល់នឹង10ឯប្រមួយស៊ីដល់ដាក់ស្វីសលេងអាអើចូលហើយក្រោយបន្តិចយកចិនខ្សែហើយក្រោយហើយក្រោយយកចិនវាយចំទៀតវាយចំមិញបន្ទុកស្មើគ្នា11ទល់11ពេន11ចាញ់11ពេន12ចាញ់11
ាញ់លេងថ្ងៃនេះអត់សូវល្អដូចការលេងជាមួយមុខនេះសោះបាទឥឡូវអញ្ចាញនៅមុខប្រទេន1វិញហើយ3ទល់នៅ2ចេញបានប្រធានចាចាញ់15អូតាពេនដល់តាពេនចាញ់មកអតាពេនបាន15ចាញ់បាន4ពិន្ទុ14ពិន្ទុលេនអអាវ៉ាន់វ៉ាន់បាយស្វីចូលឡើងតើក្រោយទៅជិនខ្សែឡើងលេខ9នេះខ្ញុំបានដឹកនាំទៅលេងនៅខេត្តស្វាយរៀងឆ្នាំ2015ដល់វាវ៉ាន់ប៉ុន្តែឆ្នាំនោះគេរីសៀវគេបានចូលលេងទេ